ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើពុទ្រាត្រាំតោះអញ្ចឹងយើងមកចាប់ផ្ដើមទាំងអស់គ្នានេះគឺជាគ្រឿងផ្សំសម្រាប់ធ្វើពុទ្រាត្រាំជាដំបូងគឺយើងនឹងចាប់ផ្ដើមធ្វើទឹកពុទ្រាត្រាំនឹងមុនគេដោយចាក់ទឹកធម្មតាចំនួន4ខាប់ឬក៏1លីត្រនិងដាក់ដាំវាឲ្យពុះឥឡូវនេះទឹករបស់យើងគឺបានពុះហើយអញ្ចឹងគឺយើងត្រូវដាក់អំបិលចំនួន3ស្លាបព្រាបាយកន្លះឬក៏ស្មើនឹង40ក្រាមស្ករអំពៅចំនួន7ស្លាបព្រាបាយឬក៏ស្មើនឹង1ខាំដាក់ចូលអស់ហើយគឺយើងត្រូវកូរស្ករនិងអំបិលឲ្យរលាយសព្វនៅក្នុងទឹកនោះនិងបន្តដាំវារហូតដល់វាពុះឥឡូវនេះទឹករបស់យើងគឺបានពុះហើយអញ្ចឹងគឺយើងអាចទុកឲ្យទឹកនោះចុះត្រជាក់សិនកំឡុងពេលដែលយើងកំពុងតែរង់ចាំឲ្យទឹកនោះចុះត្រជាក់គឺយើងត្រូវយកពុទ្រាទៅលាងទឹកចេញឲ្យស្អាតរួចហើយយកវាមកដាក់នៅក្នុងក្រឡកែវពុទ្រាទាំងអស់នេះគឺមានទម្ងន់ចំនួន2ផោនឬក៏ស្មើនឹង1គីឡូនៅពេលដែលទឹកត្រាំពុទ្រារបស់យើងបានចុះត្រជាក់ហើយពេលនេះគឺយើងអាចចាក់វាចូលទៅក្នុងក្រឡកែវពុទ្រាបានចាក់ទឹកចូលរួចគឺយើងត្រូវគ្របគម្របឲ្យជិតនិងផ្អាប់វាទុកនៅក្នុងផ្ទះបាយធម្មតារយៈពេល3ថ្ងៃ3ថ្ងៃក្រោយមកគឺឃើញថាពុទ្រារបស់យើងគឺបានចូលជាតិល្អនិងប្រែពណ៌ហើយរសជាតិរបស់ពុទ្រាត្រាំនេះគឺល្មមតែម្ដងមិនប្រៃពេកហើយក៏មិនផ្អែមពេកដែរដូច្នេះប្រសិនបើបងប្អូនចូលចិត្តនៅរសជាតិដិតបន្តិចគឺបងប្អូនអាចយកវាទៅជ្រលក់ជាមួយនឹងអំបិលម្ទេសបានចាអញ្ចឹងក៏សូមអរគុណច្រើនចំពោះការទស្សនាវីដេអូមួយនេះហើយប្រសិនបើបងប្អូនមានយោបល់ឬក៏សំណួរអ្វីគឺអាចសរសេរជា comment នៅខាងក្រោមវីដេអូជាចុងក្រោយក៏សូមឲ្យបងប្អូនទាំងអស់គ្នាជួយ like និង share វីដេអូនេះឲ្យបានច្រើនផងនិងកុំភ្លេច subscribe នៅក្នុង YouTube Channel របស់ខ្ញុំដែលមានឈ្មោះថា Somar និងសូមឲ្យបងប្អូនជួយ like និង follow Facebook page របស់ខ្ញុំផងដែរហើយចាំជួបគ្នានៅក្នុងមុខម្ហូបឬក៏បង្អែមបន្តទៀតអរគុណច្រើនជម្រាបលា